ហើយបន្តមកទៀតយើងចុច open free fire នេះចឹងនេះមកអូខេអញ្ចឹងវាចូលទៅក្នុង game free fire ហ្នឹងហើយអូខេអញ្ចឹងសង្ឃឹមអ្នកនរគ្នានឹងទស្សនាវីដេអូនេះតាមដានដល់ចប់ហើយ complete ជួយ like ហើយបើសិនជាអ្នកនរគ្នាអត់ចេះរបៀបដោនកម្មវិធីនឹងឬក៏អត់ចេះកំណត់អត់ចេះដាក់លេខកូដចូលឯងខ្ញុំមិនមកបានចាំខ្ញុំនឹងធ្វើនៅវីដេអូក្រោយទៀតហ្នឹងហើយដើម្បីបញ្ជាក់អីចឹងណាអូខេអញ្ចឹងខ្ញុំចូលទៅមើលអខោន្តរបស់ខ្ញុំនេះអខោន្តរួចរបស់ខ្ញុំណាអញ្ចឹងគឺម្ដងក្នុង ចូលបានប៉ុណ្ណឹងទេគឺថាគឺដោយសារតែខ្ញុំខ្ជិលចូលលុកញ៉ៃញ៉ៃច្រើនអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចមើលសេតធីងតាមនឹងបានបាទដាក់ 100 ទាំងអស់មកអ្នកនរគ្នាហើយបូកជាមួយនឹងកម្មវិធីមួយនឹងទៀតគឺខ្ញុំធានាថាបានចូលក្បាល 100% តែម្ដងហ្នឹងអូខេអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងទេបាទអញ្ចឹងកុំភ្លេចចុច like ឲ្យបានច្រើនច្រើនផងហើយមានប៉ុណ្ណឹងទេបាទបាយបាយ